ព្រះកុសមាស្រស់ស្អាតប្លែកសង្ស័យទើបតែកែសម្ផស្សថ្មីៗនេះមានការចាប់អារម្មណ៍ពីសំណាក់មិត្តភ័ក្តិនៅក្នុងសិល្បៈពីវិធីការនីសម្បូរសំនួនវោហារសុភ័ក្រកុសមាដែលមានសម្រស់ស្រស់ស្អាតប្លែកជាពិសេសទម្រង់មុខតូចខុសប្លែកពីមុនមានការបង្ហើបពីសំណាក់ប្រភពដែលស្និទ្ធនឹងសុភ័ក្រកុសមាថានាងទើបតែនឹងកែសម្ផស្សទើបសម្រស់របស់នាងប្រែប្រួលប្លែកស្អាតបែបនេះក្រោយពីអខាននៅក្នុងការបង្ហាញមុខនៅក្នុងវិធីស្រីហ្វាន់របស់ស្ថានីយ៍ទូរទស្សន៍បាយ័នមួយរយៈពេលមកថ្មីៗនេះមានការចាប់អារម្មណ៍ជាខ្លាំងពីសំណាក់ទស្សនិកជននៅពេលដែលបានឃើញសុភ័ក្រកុសមាបង្ហាញមុខនៅក្នុងវិធីរៀបមង្គលការរបស់អាលីសាកាលពីថ្ងៃទី22កន្លងទៅនៅឯកោះពេជ្រជាមួយនឹងរូបសម្រស់ស្រស់ស្អាតប្លែកតែម្ដងជាមួយនឹងទម្រង់មុខតូចជាងមុនដែលគេកំពុងតែពេញនិយមនោះសម្រាប់ស្ត្រីនាពេលបច្ចុប្បន្ននេះឯងបាទទន្ទឹមនឹងការលើកសរសើរពីសម្រស់របស់វិធីការនីរូបនេះក៏មានការបង្ហើបថាសុភ័ក្រកុសមាស្រស់ស្អាតប្លែកបែបនេះគឺដោយសារតែនាងទើបតែកែសម្ផស្សបន្ថែមហើយមួយរយៈពេលមុននាងបង្ហាញមុខប៉ោងថាខ្មុំតិចនោះការពិតទៅនាងទើបតែកែសម្ផស្សទេបាទខ្ញុំយល់អញ្ចឹងដែរបាទមានសុកសុកឲ្យខ្មុំតិចទេបាទបាត់ប្រមាណឆ្នាំក្រោយមកនេះសុភ័ក្រកុសមាមានឈ្មោះបោះសម្លេងខ្លាំងណាស់គេសង្កេតឃើញថានាងលេចមុខនៅក្នុងកម្មវិធីជាច្រើននៅក្នុងនាមជាវិធីការនីបាត់មិនត្រឹមតែប៉ុណ្ណោះម្នាក់សរសើរពីសមត្ថភាពក្នុងការប្រើប្រាស់វោហារស័ព្ទបែបកំ plex កំ plain របស់សុភ័ក្រកុសមាគ្រប់គ្នាតែម្ដងបាទយើងឃើញថាសុភ័ក្រកុសមាគាត់មានទីបកសលខ្លាំងមែនទែនដោយសារតែគាត់មានគេថាមានដងតាំងពីតូចមកណាអាបែបនិយាយបែបកំ plex កំ plain គឺអ្នកផ្សេងផ្សេងគឺញាតិដូចគាត់ទេបាទអញ្ចឹងដោយសារតែគាត់មានដងពីកំណើតហើយបូកផ្សំជាមួយនឹងការគាត់បង្កើនសមត្ថភាពរបស់ខ្លួនគាត់បន្ថែមទៀតពង្រីកសមត្ថភាពរបស់គាត់បន្ថែមទៀតធ្វើឲ្យគាត់មានឈ្មោះបោះសម្លេងបាទជាពិសេសគឺគាត់បង្កើតតំណែងតំណងផងពាក្យបាទសម្ដីដែលគាត់និយាយមកបែបកំ plex កំ plain គួរឲ្យទៀតគួរជាទីពេញចិត្តរបស់អ្នកគ្រប់គ្រងដែរដែលធ្វើឲ្យគាត់នឹងមានឈ្មោះបោះសម្លេងតែម្ដងទៅបាទនេះគឺជាចំណុចពិសេសរបស់សុភ័ក្រកុសមាបាទយើងឃើញថាសម្រស់របស់គាត់ពេលបច្ចុប្បន្ននិងសម្រស់ពីមុនខុសគ្នាដាច់តែម្ដងបាទខុសគ្នាប្លែកតែម្ដងពីមុនមើលទៅរាងចាស់ប៉ុន្តែនៅពេលដែលកែសម្ផស្សហើយនេះបាទមើលទៅគាត់គឺរាងក្មេងស្អាតតែម្ដងរាងក្មេងស្អាតគួរឲ្យស្រឡាញ់បាទហើយបែបចង់និយាយថាគាត់មានសម្រស់អញ្ចឹងហើយបូករួមជាមួយនឹងពាក្យសម្ដីដែលគាត់និយាយមកកំ plex កំ plain ទៀតកាន់តែធ្វើឲ្យគាត់មានទីផ្សារកាន់តែខ្ពស់ហើយបានអញ្ចឹងខ្ញុំក៏សូមបញ្ចប់ព័ត៌មាននេះតែម្ដងបាទដែលតាក់ទងទៅនឹងសុភ័ក្រកុសមាដើម្បីបន្តបានព័ត៌មានបន្តទៀតសូមជួយចុច like ចុច share និងចុច subscribe លើ channel stand up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា